សំណួរបន្តចិត្តអ្វីខ្លះជាសម្បយុត្តមិនមែនញាណសម្បយុត្តទេណាសំណួរខាងក្រោយបានសួរញាណសម្បយុត្តសំណួរនេះគឺសួរចិត្តជាសម្បយុត្តញោមណាគិតឃើញលើកដៃញោមរឿយសុកអេងកណាថ្វាយអង្គមលោកអាចារ្យចិត្តដែលជាសម្បដែលជាញាណសម្បយុត្តកណាគិតឃើញ39អង្គមអាចារ្យអើហើចយេញញោមក្នុមិងនសួរញាណសម្បមហយាុត្តទេញោមមិនញាណសម្បយុត្តទេណាសម្បយុត្តអូកណាមើលឃើញអាក្រោមចំណុអញ្ចចឹងទីកណា4សូមគិតសម្បយុត្តគេតាំងពីអកុសលទាំងអស់បុកដែរកណាសូមគិតបន្តិចមិញកណាគិតអាទីទី5ឃើញញឹមញឹមសុកលីខ្ញុំគិតលឿនដែរកណាលោកម្ចាស់សម្បយុត្តមាននៅក្នុងអកុសលចិត្ត12ដួងមាន8ដួងទៀតម្ចាស់កណានៅក្នុងលោភៈ4ដួងនៅក្នុងទោសៈ2ដួងនិងមោហៈ2ដួងអូខេលោកម្ចាស់សម្បយុត្តកណាដឹងតែនៅក្នុងអកុសលចិត្តអរគុណចា៎ហើយរាប់ដឹងអស់ញោមរាប់តែប៉ុណ្ណឹងអង្គរដ្ឋីឯណាមចៅគ្រូណាកណាសាសាក្រចៅគ្រូដឹងត្រូវអត់ណាតាមកណាគិតថាមាន6មើលទូនឹងលោកកយៈចិត្តឯចាក្រោអង្គរដ្ឋីចលមៃកណាសាក្រមនេះចិត្តញាណសាមប្រយុទ្ធមានមើលកាមសោខណៈមាន12ដួងញាណពុទ្ធប្រយុទ្ធញាណពុទ្ធប្រយុទ្ធនឹងមាន36អូនេះញាណពុទ្ធប្រយុទ្ធញាណពុទ្ធប្រយុទ្ធនឹងមាន36ហើយតតិកតាសម្បយុត្តមាន4បដិខៈសម្បយុត្តមាន2វិជិកកច្ឆាសម្បយុត្តមាន1បុតិចៈសម្បយុត្តមាន1ចាគ្រូលើកត្រូវអនចាគ្រូត្រាំអា20ដងហើយដល់ខ្ញុំរាប់មិញតាខ្ញុំរាប់មិញអកតាចិត្តយេកំបីហ្នឹងត្រូវហើយ8ហើយនឹងនោះ12បានតែ20ហ្នឹងចិត្តអីទៀតឡើយហ្នឹងចាក់គ្រូនៅក្នុងហេតុកៈតាឡាសុំអេសុំអាចារ្យទៅហេតុកៈមានអត់ហេតុកៈអត់មានទេចាក់គ្រូកណ្ដាលច្រឡំច្រឡំអត់មានទេចាក់គ្រូសួរតែសម្បយុត្តហ្នឹងញោមសឹកអើយសឹកអេងរឿយសឹកអេងតាកណាសូមគិតម្ដងទៀតសម្បយុត្តហ្នឹងបើនៅក្នុងអកុសលចិត្តមានទាំងអស់8ដួងនៅក្នុងលោភៈមាន6ដួងទោសៈ2ដួងនិងមោហៈ2ដួងតែកណាអត់ច្បាស់ហេតុកៈឯតែបើសម្បយុត្តនៅក្នុងមហាកុសលហើយនឹងមហាកតាំងទាំងអស់បូកចូលគ្នាទាំងអស់47ដួងត្រូវអត់លោកម្ចាស់គ្រូសម្បយុត្តហ្នឹងហើយតែ7ក្នុងលោកយៈតែប៉ុណ្្នឹងតើចុះគ្រូ
កណាអញ្ចឹងកណាគិតថាទាំងអស់នៅក្នុងសម្បយុទ្ធនៅក្នុងលោកយៈចិត្តមាន47ដួងមាន47អូខេនេះមិនត្រូវអញ្ចឹងយើងរាប់ម្ដងទៀតអកុសល8កាមសោបណៈ12ណាយើងរាប់មហាកុសល4មហាវិបាក4មហាកិរិយា4 4មេដល់12ឈានចិត្តទាំងអស់គឺជាញាណសម្បយុទ្ធអញ្ចឹងទៅជា20អា27បូកនឹង20ទៅជា47ដួងហ្នឹងគណៈចិត្តហើយបជាម្ដងទៀតដែលយើងគិតថាហេតុអីបានរាប់លោកជាណចិត្តក៏អត់ឃើញមានពាក្យតម្បយុទ្ធផងថាចិត្តដែលប្រកបដោយបញ្ញាគឺជាតម្បយុទ្ធទាំងអស់ហ្នឹងហើយបជាចិត្តដែលជាញោមចាំចិត្តដែលជាចិត្តដែលប្រកបដោយបញ្ញាជាសម្បយុទ្ធទាំងអស់អញ្ចឹងបើយើងចង់រាប់សំណួរសួរដល់លោកកតរៈយើងគ្រាន់តែថែមលោកកតរៈប៉ុន្មានលោកកតរៈថែម8ណា8បូក47 55 55អញ្ចឹងបើយើងចង់រាប់ទៅលោកកតរៈ55ហើយបើយើងចង់រាប់លោកកយៈយើងយក55ដល់8 37តនឹងងាយចាំងាយយល់បន្តទៀតតើចិត្តអ្វីខ្លះជាញាណសម្បយុទ្ធណាសមកាសបាននេះទៀតបានជើញញោមអរគុណតើចិត្តអ្វីខ្លះជាញាណសម្បយុទ្ធញាណសម្បយុទ្ធមានទាំងអស់39ទៀតមានកាមសោបណៈនឹងមានទាំងអស់12ហើយនឹងមហាកតចិត្តនឹងមាន27ទាំងអស់39ទៀតនឹងត្រូវខុសហីទៀតយោមត្រូវអត់ត្រូវទៀតចាស់ត្រូវត្រូវហើយបើយើងហ៊ានដល់លកុត្រៈថែម8ទៀត47ចាស់ក្រុមតែយើងអត់តានរៀនវាចាំ8សិននៅសល់39ថាទេណាយកមែនណាតែសឹកកែវកែហ្នឹងមានទៅខ្សោយអីតាហើយយើងមានថតទៅទៅចំនួនហ្នឹងចំណាយហ្នឹងតើទៀតតើចិត្តអ្វីខ្លះចំនួនទី6ចិត្តអ្វីខ្លះជាទ្វិហេតុកៈនិងតិហេតុកៈក្នុងចិត្ត81យើងរកទ្វិហេតុកៈមុនហើយបានទ្វិហេតុកៈតិហេតុកៈក្រោយហេតុកៈចិត្តក៏ដែរហេតុ2និងហេតុ3គឺណាអត់ឃើញសំណួរពេលទុកម្ចាស់សំណួរទី6សួរថាម៉េចដែរទុកម្ចាស់ព្រោះចិត្តជាទ្វិហេតុកៈនិងតិហេតុកៈខ្ញុំគិតឃើញមុនទាំងពីរលើកដៃចាំឃើញទាំងពីរចំណាយចាំលើកខ្ញុំមិញឡាឆ្លើយត្រូវតែនេះតាមខមមិនមិនឃើញខ្ញុំមិញឡាចូលថ្នាក់ចូលឆ្លើយមេរៀនខ្ញុំគិតថាសូមមកស្កាស្វាយគុំលោកចាស់គ្រូចិត្តទ្វិហេតុកៈកណោគិតឃើញ22
ទេកក39ទៀតណងមានអីប្រាប់ហើយអស់ហើយនឹងមិញខ្ញុំអាកូនរិតអាចរំ22នឹងអីខ្លះកណ្ណា22ហ្នឹងក្នុងអកុសល712ដកតមោហៈមូល72ចេញទៅសតទ្វិហេតុកៈហើយទ្វិហេតុកៈហ្នឹងដកឲ្យក្នុងអកុសល7ហើយដល់សវណៈហ្នឹងក្នុងមហាកុសលហ្នឹងវាមាន12ញានវុពយុត12ហើយញានសម្មយុត12ញានសម្មយុត12បង27ទៅក្នុងទេហេតុកៈ3សណ្ណាញោមញានវុពេអនញាមញានវុពយុត12សម្មយុត12ទៀតអូសម្មយុត12បូកនឹងមហាកត27បាន39ហើយនឹងអកុសល7 12តមោហៈមូល7 2សល់10ហើយនឹងបូកនឹងញានវុពយុត12 22ទៀតអូណាចឹងគឺរាប់អញ្ចឹងណាញោមអាឡៃ39នេះគឺជាញាណសម្បយុត្តអញ្ចឹងបាច់រាប់ទេយើងរាប់ដូចមុនតែឥឡូវរាប់ឃើញចិត្តប្រកបដោយបញ្ញាហ្នឹងគឺយើងរាប់មិញហើយ12បូកនឹង27ញាណសម្បយុត្តនឹងទេហេតុកៈចិត្តដូចគ្នាតោះឥឡូវយើងបន្តទៀតអឺតើចិត្តអ្វីខ្លះជាសោមនស្សសវេទនាខ្ញុំចន្ទហេងលើកដៃតាកណាសាចាក់ក្រោតាមនោះវេទនាមាន63ដួងចាក់ក្រោសោមនស់ក្នុងគ្រប់គុំហ្មងចាក់ក្រោត្រឹមជាត្រឹមលោកយៈណាកំថែមលោកកតរៈតាចាំមើលកណាគ្រប់ហ្នឹងចាក់ក្រោចំនួនសរុបហ្នឹងដឹងលើហើយលើចាំមើលកណាគ្រប់សិនចឹងចាក់ក្រោសោមនស់ក្នុងអវេទនាក្នុងលោភៈ4ដួងសោមនស្សក្នុងអហេតកៈ2ដួងសោមនស្សនៅក្នុងសោបនៈចិត្ត12ដួងសោមនស្សនៅសោមនស្សនៅក្នុងបញ្ចមឈាន11សោមនស្សនៅក្នុងទុតិយឈាន11ទៀតតែតឡឹងឯងចាក់គ្រូកណាបងចាក់គ្រូកន្លែងមិនដល់11ចក្រូកន្លែងសោមនស្សបញ្ចមឈានអូនឈ្នេងរាប់អញ្ចឹងត្រូវអត់ចក្រូបើយើងរាប់យកសោមនស្សក្នុងបញ្ចមឈានហ៎ចក្រូហើយសោមនស្សក្នុងទុតិយឈានសោមនស្សនៅក្នុងតតិយឈានសោមនស្សនៅក្នុងចតុតិឈាន11 11បូកអត់ចក្រូអត់ទេខ្ញុំរាប់11ហ្នឹងដល់លោកកតរៈហើយចឹងយកតែ18អញ្ចឹងចក្រូបាទចូល4សោមនស្សក្នុងលោភៈ4សោមនស្សនៅក្នុងអហេតកៈ2ដួងសោមនស្សនៅក្នុងសោបនៈចិត្ត12ទាំងអស់មាន18ចាស់ក្រោអញ្ចឹងអឺនៅតាមនៅក្នុងរូបាវចរៈទៀតទាំងអស់អឺមានថែម12ដួងទៀតដែលជាសោមនស្សសវេទនាដកតបញ្ចមជ្ឈិនចេញឯងនៅក្នុងរូបាវចរៈចិត្តណាអារូបាវចរៈចិត្តអត់គិតទេអញ្ចឹងទាំងអស់បបោកទាំងអស់នោះមានទាំងអស់30ដួងត្រូវអត់លោកម្ចាស់គ្រូត្រូវ30ខ្ញុំចន្ទហេងឃើញអត់30ហើយចាក់គ្រូតែកណាវល់កន្លែងសោមនស្ស
ក្នុងក្នុងបញ្ចមិធានណាចាស់ក្រោយកមកបោកគុយបោកថ្ងៃហើយកន្លែងហ្នឹងយើងអាចទៅសេបានហៅថាកាមសោមនស្សកាមសោមនស្ស18ម៉ោងចាស់ក្រោសាមគត់តែម្ដងមិនលឹះមិនខ្វះយើងរាប់កាមសោមនស្ស18ស្រួលរាប់ឯងក្នុងលោភៈមានប៉ុន្មានតាមនោះ9អហេតកៈមានប៉ុន្មាន2មាន2នឹង2 6ហើយនៅក្នុងកាមសោណៈ24មានសោមនស្សប៉ុន្មាន12 12ពី6 18ណែ18បូកនឹងឈានលោកយតិជាសោមនោះគឺរាប់ដល់យតតិឈាន12ទៀតវាទៅ30គត់ហើយបើរាប់ដល់លោកតរៈ62រាប់លោកតរៈ62មាន63ឯងពីកណាបូកខុសទៀតអញ្ចឹងមិនរាប់ទេលោកតរៈតោះឥឡូវយើងគិតសោមនស្សប៉ុណ្ណឹងគិតអញ្ចឹងច្បាស់ចិត្តទេមកអត់ត្រេនគិតទេអត់ច្បាស់ទេសំណួរបន្តតើចិត្តអ្វីខ្លះជាឧបេក្ខាវេទនាអ្នកគិតឃើញជើងនេះដែរមាន47ទៀនតានីខណ្ឌនី37រាប់តិចមកខ្ញុំតានីមានអកសលចិត្ត6អកសលចិត្ត12 6អហេតុកៈ14សោភណៈ12រូបា3អរូបា12ទៀនអរគុណទៀនខុសត្រូវយ៉ាងណាទៀនត្រូវបងត្រូវខ្ញុំក៏ឃើញយ៉ាងដែរអកសលចិត្តមិញមែនស្ដាប់ខ្ញុំអត់តាន់មិញអកសលចិត្ត12មាន6អហេតុកៈមាន14សោភណៈមាន12មានរូបា3និងអរូបា12ទៀតសោភណៈ12ឈានមាន3ណាឈានមានមែនកណារូបាមាន3អរូបាមាន12ទៀតកណាណាត្រប់ទៅ40 40មែនមិន47ទេ47ទៀត47កណាកាត់កណាកាត់ឃើញ51អញ្ចឹងតែ7អញ្ចឹងរដ្ឋេអញ្ចឹងគ្រូ47ណែ37មិនត្រូវនេះយើងបូកអកុសល12ហេតុកៈ14 20 20បូក12 32 32បូក15 47សេពុជានយើងរាប់រូបឈាន3អរូបឈាន12 12បង3 15តន់ញាតិញោមតន់ចក្រើអ្នកណាមតន់អីសួរផងព្រោះពេលខ្លះទៅអ្នកចេះគិតលើអ្នកចេះនៅគិតយូរញោមតន់អីសួរបានរបៀបរាប់ម៉ាសេកាត់កាត់ដែរ